ដូចជាបើមិញលើសោផ្សាយរឿងមួយអម្នាក់ហ្នឹងដឹងមើលស្អីឈ្មោះវ៉ាយ៉ាអញ្ចឹងឯងខ្ញុំមិនចាំឈ្មោះគេទេអាក្រុមហ៊ុនកុសក្រុមហ៊ុនអីគេលក់កាហ្វេអីគេណាអាហ្នឹងឈ្មោះស្អីយ៉ាទេឬក៏ស្អីទេណាត្រូវបានគេចាប់ខ្លួនណាអគុយវ៉ាតអត់តែសំទោសណាណាអគុយវ៉ាហ្នឹងទៅគេចាប់ខ្លួនពីបាត់អចាញ់ឆែកអត់មានលុយពីបាត់ចាញ់ឆែកអត់មានលុយអវាជាថៅកែផាកកាហ្វេណាបងប្អូនប្រុសស្រីប្រិមិត្តកូនក្មួយសសេឆែកអត់លុយនៅស្រុកខ្ញុំគ្មានទោសទេគ្មានទោសចាប់ខ្លួនទេណាអាហ្នឹងឈ្មោះវាអាកុយវ៉ាទេគេថាអាកុយវ៉ាហ្នឹងចាញ់ឆែកអត់លុយដែលមានចំនួនទឹកប្រាក់រាប់លានដុល្លារនៅស្រុកខ្ញុំចាញ់ឆែកអត់លុយអត់មានទោសទេអត់មានទោសទេណាបើចាញ់ឆែកទំហំទឹកប្រាក់ធំហើយអត់លុយធនាគារគេបិទ account មនុស្សហ្នឹងគេឈប់ឲ្យប្រើចប់ហើយនៅពេលអ្នកទទួលឆែកអាចបោកប្រាស់គេបានតែចំនួនទឹកប្រាក់តូចទេ300 500អីចឹងណាតែឆែកតែមានតម្លៃចាប់ពី1000ដុល្លារឡើងទៅលើគេមិនយកទេឧទាហរណ៍ថាលោកអ្នកប្រុសស្រីអត់ស្គាល់ខ្ញុំហើយខ្ញុំទិញឬក៏ប្រើសេវាកម្មលោកអ្នកហើយខ្ញុំសញ្ញាឆែកឲ្យលោកអ្នកលោកអ្នកអត់ស្គាល់ខ្ញុំអត់យកឆែកទេអត់យកទេមានតែលោកញាក់ឆោតមែនទេបានយកឆែកនឹងមួយបាទអានឹងឈ្មោះអាកុយបាទអូខេខ្ញុំអត់ដឹងថាវាប្រធានឬមិនប្រធានជាមួយនឹងអាក្រុម scammer ហ្នឹងទេខ្ញុំអត់ដឹងទេតែខ្ញុំគាត់ទៅលឺសូថាអាកុយបាទហ្នឹងអញ្ចឹងពួកអាកុយបាទហ្នឹងអាកុយបាទហ្នឹងវាជាតកែកាហ្វេអីផាកកាហ្វេអីហ្នឹងហើយគេចាប់ខ្លួនវាដោយសារវាទៅសេឆែកអត់លុយតែមានចំនួនទឹកប្រាក់ច្រើនលានសូមបញ្ជាក់នៅស្រុកខ្ញុំសសេចាញ់ឆែកអត់លុយអត់ជាប់គុកទេហើយអត់រីករាលដាលរហូតដល់ប្រាក់រាប់លានទេព្រោះមនុស្សធម្មតាអត់ស្គាល់គ្នាច្បាស់លាស់អត់យកឆែកទេណានៅប្រទេសអរគុណវិបុលនៅប្រទេសកម្ពុជាខ្ញុំមិនដឹងថាតើនៅឯនោះគេប្រើរបៀបម៉េចទេណាបានជាគេចេះតែຕົកចិត្តឲ្យមនុស្សចាញ់ឆែកអត់លុយនៅខ្ញុំអត់ទេចាញ់ឆែកអត់លុយបានតែម្ដងទេបានតែម្ដងទេណាហើយរត់គេមិនរួចទេបាទមនុស្សដូចខ្ញុំអីអ្នកណាមកចាញ់ឆែកឲ្យខ្ញុំអីបានយកទេតែ300ខ្ញុំយកបងតែ300ណាឆែកឲ្យខ្ញុំ300ខ្ញុំមិនយកបងបាទ those check booklet are for loan ខ្ញុំអត់ដឹងអត់ដឹងគេធ្វើម៉េច technician ខ្ញុំអត់ដឹងគេរកស៊ីយ៉ាងម៉េចតាមកាប៉ិតច្បាប់ឆែកចាញ់ទៅអត់មានលុយធនាគារគេបិទ account ចោលណាឧទាហរណ៍ថាខ្ញុំសរសេរឆែក 100,000 ទិញផ្ទះអ្នកទទួលឆែកខ្ញុំគេត្រូវការ certify គឺត្រូវតាក់ទងធនាគារមុនគេទទួលឆែកហ្នឹងដឹងថាមានលុយគេបង្កក់តាម certification តាម certify បើអត់ certify ទេឆែកតែចាញ់ 100,000 10,000 ហ្នឹងអត់ប្រយោជន៍អូខេtechnician I don't know that's why I said I don't know how they use it but whatever
between BNB, between investor to investor, I don't know, but nobody accept check like that. Nobody. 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 ហើយឥឡូវនេះបាននិយាយពី dividends បាននិយាយពី interest បាននិយាយពី return គឺលុយសុទ្ធសុទ្ធគេវេចូលក្នុងធនាគារ So I don't know, I don't know, I tell you the truth, I don't know how it works over there. ប៉ុន្តែ system នឹងវា fraud បានជាមនុស្សនឹងអា system of remitting fund នឹងវា fraud តែម្ដង Okay? I don't care what just a booklet, I don't care. But it's a fraud. ណា Just like we buy car, buying give us those booklet, អានឹង coupon, អានឹងមាន booklet អានឹងគេហៅតែ payment coupon. ហើយ payment coupon នឹងតែបងទៅឲ្យធនាគារណាអូខេហើយមិនកូប៉ុងគេឲ្យសភៅគេមួយគេឲ្យកូប៉ុងបុកគេឲ្យបុកមួយបុកហ្នឹង has nothing there is no value you have to put your payment in and when the payment received តែម្ដងឯងណា it's just a payment coupon អូខេ payment coupon មានតម្លៃណាទៅចោលគេដាក់កូបានហ្នឹង there is no value it's just a piece of paper accompanying your payment ណាអញ្ចឹង it's not a booklet បាទសក់ខ្មែរនឹងវាហៅឆែកនឹងគឺជាមូលប្រតិទិនបាទណាអាលីតាច់គេធ្វើម៉េចធ្វើដែរតែតែគេប្រពន្ធស្រុកមួយហ្នឹងតាំងពីសម្ដេចហ៊ុនសែនចុះមកសែបឥឡូវយើងឃើញច្បាស់មិនបាត់និយាយអីដែរតាំងពីហ៊ុនសែនឡើងមកឥឡូវសម្ដេចព្រះគ្រូហ៊ុនសែនអាមមឆែកមមឆែកទៀតណាមមឆែកទៀតណាយើងក៏ដឹងបន្ទាប់មកទៀតអ្នកណាអត់តែនៅក្នុងប្រព័ន្ធខ្សែគប់ជាមួយនឹងប្រព័ន្ធគឺប្រព័ន្ធហ្នឹងវាស្កែមណាអានោះវាអញ្ចឹងយើងទៅនេះហើយមានម្យ៉ាងនេះបងប្អូនស្អីស្អីលុយសុទ្ធតាហ៊ានលុយមិនសុទ្ធគេឆោបោគេពូតគេធ្វើបាបគេអត់ឲ្យលុយទេណាហើយមានតែខ្លះហ្នឹងរស់ស៊ីមួយគេតទៅទួលរបស់គេហ្នឹងគេធ្វើគប់តែគ្នាអត់ទេខាតគេយកទៅអស់ហើយយើងមានអីយើងដួលដូចខ្ញុំពីដើមខ្ញុំរស់ស៊ីដូរឆែកខ្ញុំរស់ស៊ីឆែកខាសវិញណាខ្ញុំមិនដឹងមកស៊ី check cash ណាតលហើយទៅអឺ check របស់រដ្ឋាភិបាលរដ្ឋាភិបាលកាន់ជើងអ្នកកាន់ជើងអ្នកកាន់ check អត់កាន់ជើងខ្ញុំអ្នក check អញ្ចឹងខ្ញុំឈប់យកខ្ញុំឈប់បើក check រដ្ឋាភិបាល check តែមកពី government ណាខ្ញុំឈប់បើកមិនបានខ្ញុំឈប់បើកពីព្រោះរដ្ឋាភិបាលអត់កាន់ជើងខ្ញុំអ្នកបើកទេតែកាន់ជើងអាអ្នកទទួល checkអ្នកទទួលឆែកវាមកបើកលុយហើយវាថាវាអត់បានទទួលឆែកហើយរដ្ឋាភិបាលអត់មានសួរទេមកដកលុយពី account ខ្ញុំណាអញ្ចឹងខ្ញុំឈប់ទទួលឆែកឈប់ហើយឆែកធម្មតាក៏ខ្ញុំឈប់ខ្ញុំត្រូវឈប់ទៅរស់ស៊ីខ្ញុំរស់ស៊ីមិនបានខ្ញុំឈប់រស់ស៊ីខ្ញុំទៅរស់ស៊ីផ្សេងរឿងអីខ្ញុំណារដ្ឋាភិបាលណាអត់ទទួលស្គាល់ business គេប្រហែលណាណៃគេចោះឈ្មោះអីត្រឹមទៅមកដកលុយយកទៅវិញអរេអូស៊ីកអត់បានទីបំផុតទៅពេលរត់ចាញ់ឆែកឲ្យទៅប្រជាជនអត់ដឹងដាក់ណាតែ deposit in the bank ដល់យូរទៅឥឡូវនឹងអត់ទេណាទទួលឆែកអត់បានទៀតទេឥឡូវគេជួបប្រើឆែកហើយគេប្រើdebit card ការ debit card ហ្នឹងក៏គេលួចអស់ដែរព្រោះមាន fraud ហ្នឹងខ្លះហ្នឹងលុយធ្លាក់មកដល់ខែចាំតាគេលួចបាត់គេដកយកបាត់អាហ្នឹងណាទៅ ETF ហ៎ ETF ហ្នឹងក៏គេលួចដែរលួចតែឥឡូវឲ្យរត់ថាបានដោះស្រាយខ្លួនឯងអញឈប់នេះពីដើមឆែកងមិនឆែកវាដកយកលុយវិញអត់ប្រាប់យើងណាយើងជាអ្នក cash ណាទទួលខុសត្រូវឆែក ID ឲ្យមកទៀតវាអត់
វាអត់តាមតាមវាអត់ឈើមកកើតហ្មងវាដកលុយយកវិញដកលុយយកវិញអញខ្ចីឈប់ឈប់ឈប់យកឈប់យកអត់យកហ្មងឲ្យទៅបើកណាបើកតែអត់បើកឲ្យក្រោយមកអត់បើកទាំងអស់ហ្មងណាឥឡូវនោះស្អីក៏អត់បើកឈប់បើកអត់បើកទាំងអស់ឥឡូវវាឈប់ហើយរហូតទៅពេលហើយដូចអារឿង Western Union ហើយ Manigram ទៀតឧទាហរណ៍ហ្នឹងមានមនុស្សម្នាក់មកវេលុយនឹងខ្ញុំ500ដុល្លារថ្លៃឈ្នួល10ដុល្លារណាថ្លៃឈ្នួល10ដុល្លារមកវេលុយខ្ញុំ500ទៅ10គេថ្លៃឈ្នួល10ដុល្លារខ្ញុំបានតាខ្ញុំបានតែ1ដុល្លារទេអានេះអត់និយាយកាត់កាត់ណាឲ្យស្រួលយល់ខ្ញុំបានតែ1ដុល្លារទេអាតម្លៃ10ដុល្លារហ្នឹង Western Union ហើយ Manigram យក9ណាខ្ញុំបានតែ1ដុល្លារទេប៉ុន្តែកដាស្នាមអាកា financial transaction retention period ខ្ញុំអ្នកកាន់ទាំងអស់ខ្ញុំដែលជាភ្នាក់ងាររបស់ Western Union ភ្នាក់ងាររបស់ Manigram នេះខ្ញុំអ្នកកាន់ទាំងកាឆេទាំងប្រអប់ទាំងប្រអប់ហើយខ្ញុំបានតែរៀលទេអញបាត់ចោលឈប់ធ្វើខ្ញុំប្រាប់ថារហូតដល់ឥឡូវ Western Union នៅតែដាក់ឈ្មោះខ្ញុំណានៅតែដាក់ឈ្មោះខ្ញុំឲ្យអ្នកខ្លះគេមកដល់សួរអីចឹងអត់ទេខ្ញុំឈប់យូរហើយមិនបានខ្ញុំឈប់យើងកាន់ពងស៊ីឡូឲ្យគេនោមគេឲ្យយើងទទួលខុសត្រូវ retention period ទាំងអស់គឺថា document ទាំងអស់បើត្រូវការ audit គេឲ្យមក audit យើងតែក្រុមហ៊ុនធំមាន audit អីណាសាវនកម្មគេមកធ្វើសាវនកម្មលើយើងហើយយើងបានតែ1ដុល្លារទេសភាពអញ្ចឹងអត់អត់អត់ធ្វើពីដើមលក់ money order ជំនាន់មានណាលក់ money order ណាណា money order ចោល plan ចោល plan ហ្នឹងបាទគេហោះវាឲ្យគេវាមកអញ្ចឹងណាវាមកទិញ money order 1,200 សន្លឹកយើងរាប់លុយរាប់កាក់ហើយវាយ money order ឲ្យទៅវាដកដៃមិនទាន់ទេវា plan បដហើយវាមានគ្នាវាមកនៅក្បែរហ្នឹងវា plan យើងយើងតម្លាក់លុយអត់ទាន់យើងតម្លាក់លុយអត់ទាន់ក្នុង cash security management ណាយើងតម្លាក់លុយបានវាបាន money order 2សន្លឹកអាអ្នកតែងហ្នឹង2,000ហ្នឹងវា plan យើងយក2,000វិញអេដល់អញ្ចឹងទៅយើងប្រើ security អាគេហៅ cash management security យើងរាប់លុយរាប់អីហើយតម្លាក់ចូលលុយក្នុងកាក់ឲ្យវាមើលទៀតតម្លាក់ចូលក្នុងទូឲ្យមើលទៀតលាក់ចងទូហើយបាទយើងចាញ់រីស៊ីយើងចាញ់ម៉ានីអត់វាឃើញយើងអញ្ចឹងគេឈប់មកទិញហើយវាឈប់មកទិញម៉ានីអត់ដែរមិនបានវាឈប់មកទិញព្រោះវាប្លន់អត់បានលុយធ្លាក់ទៅក្នុង security ហើយដកចាញ់មិនបានដល់វាឃើញអា cash management safe ហ្នឹងវាឃើញអានោះយើងដាក់ឲ្យវាឃើញយើងតម្លាក់ឲ្យវាឃើញដល់តម្លាក់ឲ្យវាឃើញវាឈប់ប្លន់យើងហើយហើយក៏វាឈប់មកទិញម៉ានីអត់ទៅយើងដែរតែបើថាអូឃើញយើងអីដាក់ក្រោមកែអីណាអូអានឹងសក់ទឹកមាត់យើងកាន់ហុចម៉ានីអត់ទៅឲ្យវាភ្លាមអាមួយដើរចេញតើដកភ្លើងខ្ជុងយើងយក2,000វិញដែរណាណាទៅអង្គុយបាញ់គ្នានឹងស្ទរណាទៅធ្វើអីកើតមិនអោយទៅវាណាដល់វាឃើញនៅមុខហ៎មុននឹងយើងឲ្យម៉ានីអត់ទៅទៅវាណាយើងតម្លាក់លុយនៅមុខវាណាណាអញ្ចឹងហើយបាននៅសុខភាពខេតហ្នឹងតិចតិចគេឲ្យ drop ហ៎មានអាំពងគេមួយប៉ិនកពួនជើងគេដាក់លុយចូលក្នុងពងហ្នឹងហើយគេសក់ចូលក្នុងតែយោទៅវាសោកទៅហ្នឹងចាំទៅអានៅកែលក់អីបានហ្នឹងវាមាន150ទេទាំងកាក់ទាំងសេហ្នឹងវាមាន150ទេហើយចង់ប្លន់យកទាំងកែហ្នឹងទៅដល់ចាំទៅអត់មានអ្នកណាទៅប្លន់ Super Market ទេឃើញទេ 7-Eleven គេធ្វើចឹងណាហើយរស់ស៊ីទៅកែអើយកិច្ចមិនរួចពីកូនឆ្នាំនេះអាមិនហៅរស់ស៊ីទេបាទតើធ្វើការឲ្យគេអានោះបានមិនសិនមានគ្រោះថ្នាក់ឆ្លងកាត់អស់ហើយអញ្ចឹងហាមួយទៀតយកលុយខ្លាំងៗមកវេណាបខំវេលុយពេលយើងរវល់ណា
តាមបែកមកយើងមានពេលឆែកលុយខ្លាំងខ្លាយអញ្ចឹងឆ្លងកាត់អស់ហើយឆ្លងកាត់អស់ហើយរបស់ហ្នឹងឥឡូវហ្នឹងវាអត់ប្របាក់ទេឥឡូវមិនសូវបាក់ទេរឿងហ្នឹងសាររឿងរឿងពីឆ្នាំ80 90មកដើម2000សោះនេះណាមិនបាច់ប្រាប់ទេណាចង់ជឿជឿទៅខ្ញុំចង់ឲ្យហ៊ុនសែននឹងណាតែងតាំងអាឆែបនឹងជាសម្ដេចមហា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 សង្ឃរាជហើយឲ្យហ៊ុនសែននឹងចំណាយលុយ100លានសង់វត្តឲ្យអាឆែបនៅអត់ឈឺក្បាលខ្ញុំទេអានឹងកិត្តិយសរបស់ហ៊ុនសែនជាមួយអន្តរជាតិទេខ្ញុំអត់ទៅខ្វល់រឿងគាត់ទេឲ្យគាត់បានសេចក្តីសុខគាត់ជឿអានឹងចឹងមែននេះគាត់នឹកគ្នាគាត់ប្រើអាឆែបហ្នឹងវាបានប្រយោជន៍គាត់ខុសហើយខុសហើយគ្មាននេះកុំថាឡើយអាខេត CLV ហ្នឹងគេអត់ជឿទេគេអត់ជឿទេណាគ្មានណាជឿទេសាបហើយគឺអាកូនយួនឡើងគុកកំពុងឆ្នាំងនឹងវាប្រសាទតសែនដូច្នេះហើយរឿងតសែនកុំឲ្យតវ៉ាគាត់ឲ្យគាត់សុបាយទៅឲ្យគាត់សុបាយទៅយើងកុំតវ៉ាគាត់យើងកុំទៅប៉ះពាល់គាត់យើងខ្លាចគាត់គាត់ធ្លាក់ទីផ្សារហ៊ុនគាត់ធ្លាក់តម្លៃហ៊ុនគាត់ណាគាត់ធ្លាក់គាត់ទីផ្សារហ៊ុនគាត់ធ្លាក់តម្លៃហ៊ុនគាត់អត់មានឡើងតម្លៃទេណាពួកខែពួកអីទទួលហ្នឹងមកពីអីមកទីគេត្រូវយកចិត្តទៅសែនគេត្រូវយកចិត្តទៅសែនណាធ្វើម៉េចគ្នារស់នៅហ្នឹងគេត្រូវយកចិត្តទាំងហើយចំណាយយើងប្រជារាស្ត្របាត់តមាត់ទៅកុំនិយាយកុំឲ្យគេធ្វើបាបកុំឲ្យគេវាស់កពស់អញ្ចឹងបងប្អូនចំណែកខ្ញុំអត់យករឿងហ្នឹងមកនិយាយទេណាបងប្អូនសួរឯងមិនកោឯងខ្ញុំនិយាយហ្នឹងមកនេះភាគហ៊ុនតសែនចុះថ្លៃបានមកណាដែលមានធ្វើនយោបាយ40ឆ្នាំរាក់ជាងគូតផ្ទះទៀតណាចាំបាត់ទៅខូចចិត្តឯងខ្ញុំជានារីខូចចិត្តខ្ញុំជឿបរិខូចចិត្តតែមិនខូចចិត្តអីមិនឯឡូវណាណាបងប្អូនវត្តីសេងសវត្ថភាពហាងតូចតាច់នៅអាមេរិកឥឡូវយ៉ាងម៉េចដែរអឺសហរដ្ឋអាមេរិកធំណាស់ខ្មួយវាទៅតាមតំបន់ទៅតាមសង្កាត់អត់អាចនិយាយមួយម៉ាត់ទៅវាតំណាងឲ្យសភាពការប្រទេសទាំងមូលណាខ្មួយអត់ទេណាវត្តីអត់ទេខុសៗគ្នាខ្មួយអើយនៅរត់ជាមួយគ្នានឹងខុសក្រុងគ្នាក៏ខុសគ្នានៅក្រុងជាមួយគ្នានឹងខុសសង្កាត់ក៏ខុសគ្នាណាមួយណាណាអាលីឆាយេអាពាក្យថាបាត់ច្រើនពាក្យថាហាងបាត់ច្រើនណាណាសំនួរល្អពាក្យថាហាងបាត់ច្រើនខ្ញុំឲ្យឧទាហរណ៍អាវាទៅតាមតំបន់ដែរឧទាហរណ៍ថានៅអានៅក្រុងញូវយ៉កនៅរដ្ឋញូវយ៉កក្រុងហើយនឹងរដ្ឋញូវយ៉កតែតាមតំបន់ណាឧទាហរណ៍ថាក្រុងញូវយ៉ករដ្ឋញូវយ៉កអាហារដ្ឋានមានន័យថាភោជនីយដ្ឋានតូចធំអាហារដ្ឋានណាដែលបើកនៅក្នុងមលនៅក្នុង shopping mall ដូចអាយអនចឹងណាណា all food shop ណា all food shop food court អូខេ food shop food court
មានន័យថាអាហារដ្ឋានតូចធំតែបើកនៅក្នុងនៅក្នុង mall នៅក្នុង shopping mall ដួលច្រើនណាស់ដួលច្រើនណាស់សប្តាហ៍នេះ mall all over ប្រទេសហ្នឹងឲ្យតែ mall មិនសូវមានមនុស្សទេ mall ហ៎មិនសូវមានមនុស្សទេអញ្ចឹងបើបើកអាហារដ្ឋាននៅ mall តាំងពី food court រហូតដល់កន្លែងតៃតៃ restaurant ធំធំដួលអស់ច្រើនអាហ្នឹងយើងត្រូវយល់មុខនេះហ្នឹងមួយហ្នឹងមួយណាអាហ្នឹងគេហាងបាត់ច្រើននិយាយអំពីហាងដែលមានឈ្មោះប៉ុន្តែឧទាហរណ៍ថា Bed and Bath ណាវារកស៊ីលក់កសែងពោះគោលក់សាប៊ូណាលក់កសែងពោះគោលក់សាប៊ូលក់ទឹកអប់លក់ខ្នើយលក់ទៀនអីបាត់វានេះហាន់ហោចអស់ហើយបាត់ច្រើនណាអូខេអើបើវាជា target គេហៅថា department store លក់តម្លៃកដាលចុះក្រោមអាហ្នឹងក៏លក់អត់ស្អាតដែរដែរបាត់ច្រើនណាបាត់ច្រើនណាពីព្រោះមនុស្សលែងតែតែងមនុស្សអត់តែតែងវាថ្លៃពេកឬមែន because of crime alone ទេ because of no business តែម្ដងណាអា crime នោះអាហ្នឹងម្យ៉ាងទៅទៀតទៅបាត់ច្រើនណាណាណាបាត់ច្រើនណាអូខេហើយហាងលក់ស្បែកជើងហាងលក់ខោអាវមកលវែងមកលវែងបាត់ច្រើនណាបាត់ច្រើនណាបាទបាត់ច្រើនណាហើយបើហាងលក់ appliances ហាងលក់ម៉ាស៊ីនបោកខោអាវម៉ាស៊ីនជែកអីអីម៉ាស៊ីនហាលអីអីម៉ាស៊ីនធំធំណាអាសក់ងាយអាហាងមួយមួយដូចថាមាន10មាន20អីវាបាត់អស់ហើយវារស់ស៊ីបានទេពីព្រោះគេតេញគេតេញពី Home Depot ទោះបីថ្លៃជាងក៏ដោយក៏វាងាយដាក់បញ្ជូនងាយអីអានោះវាអញ្ចឹង Best Buy នៅតែងាយបាស់ជើងទេអានឹងហាង Electronic លក់តាំងពីចង្ក្រានប្រដាប់បូមព្រំអីរហូតដល់មកញ៉េទូរស័ព្ទអីហ្នឹងទូទៅហ្នឹងបាស់ជើងហើយអញ្ចឹង Target ក៏បាស់ជើងឯងហ្នឹងទៅតាម Business របស់គេដែរអឺចំណែក McDonald'sMcDonald's គ្នាខាតតាំងពី Covid មកអត់ចំណាញ់ទេជុំណា Circuit City ដួលអស់ហើយអាពួកហ្នឹងអា Staple នៅថ្ងៃដួលទេណា Office Depot Office Max ឯងនៅថ្ងៃដួលអស់ទេពីព្រោះថ្លៃផ្ទះវាថ្លៃពេកដួលអស់ពួកហ្នឹងណាពួកហ្នឹងដួលអស់ហើយអត់មានសល់ទេអាហ្នឹងនិយាយពីរឿងហាងដែលបាត់ខ្ញុំឲ្យឧទាហរណ៍ណាណា No Burger King ហើយនឹងនេះ McDonald's អាចឈរបានមិនណាវាចាប់វាលក់អត់ដាច់ទេព្រោះតាំងពីកូវីដមកវាកែអា configuration អា store configuration វាខុសហ្នឹងអាហ្នឹងវាបាត់អញ្ចឹងទៅឥឡូវនេះបាននិយាយពីអាហារភ្លាមគេហៅថាអាហារឆាប់ឆាប់នៅស្រុកអាមេរិកគេហៅថា instant food ដែលលក់ដាច់នៅច្រើនកន្លែងណាអា Chipotle អាអីអា chicken អី chicken ole អី chickale អីអា Chipotle Mexican grill អីអាហ្នឹងដាច់ដាច់នៅតែដាច់ណាស់នៅតែដាច់អឺ small grill ដាច់ដាច់ម្ហូបជប៉ុន Japanese food ដាច់បាទខ្ញុំមិនចេះហៅទេបងខ្ញុំមិនសូវដែរទៅទិញវាអត់ទៅស្គាល់ឈ្មោះច្បាស់ហ្នឹងប៉ុន្តែឃើញវាដាច់រហូតដាច់រហូតអា pizzeria ដូចជា Papazo អាអីអា Papazo នេះណាតែអា Pizza Hut ត្រូវបាស់ជើងហើយអត់ដាច់ទេព្រោះអារសជាតិវាតាមគេមិនតាន់បាទអានោះអញ្ចឹងណាអានោះអញ្ចឹងអញ្ចឹងត្រឡប់ទៅក្មួយដែលសួរថាតើហាងនៅអាមេរិកបាត់ច្រើនទេបាត់ច្រើនហើយបើកក៏ច្រើនណាពីព្រោះអា business model video business video ណា video ហើយ business video ទៅដូចខ្ញុំវិញខ្ញុំសុំតែ Home Depot នៅសល់តែឈើដែលគោលេងទេដែលខ្ញុំទៅទិញណារបស់ខ្លះខ្ញុំលេងទិញពី Home Depot ហើយទៅលក់នេះខ្ញុំទៅនឹងទិញម៉ាស៊ីនបោកខោមួយពី Home Depot Amazon វាលក់ថោកជាងដល់ទៅ200តែអាការលើកយកអារបស់ចាស់ទៅបោះចោលអីវាអត់មានប
បើ Amazon គេដឹកមកដាក់មុខផ្ទះខ្ញុំខ្ញុំយ៉ាប់ធំហ្នឹងធ្វើម៉េចលើក Amazon 300 pound នឹងចូលបានណាអញ្ចឹងខ្ញុំត្រូវការ Home Depot អូខេមានហើយ Home Depot ឥឡូវវា delivery វា improve សម្បើមកមកពីអីវាដួវា down ណោះអញ្ចឹងវាត្រូវការពីដើមឲ្យចង់ឲ្យវា delivery ហើយអ្នក delivery ឆ្លើយតែដល់ឥឡូវអត់ទេឥឡូវ very nice បន្ទាប់មកទៀតមាន tracking system ឯងតាមត្រូវមានន័យថាវាត្រូវ come ណាហាងមួយដែលតាំងពីល្បីរហូតដល់មិនសូវល្បីតែខ្ញុំមិនដែលចូលទេ Walmart បងប្អូនតាំងពី Walmart កើតមកដល់ឥឡូវខ្ញុំមិនដែលបានចូល Walmart ទេបងប្អូនហើយ Walmart ឥឡូវ down វិញណាក៏ខ្ញុំមិនដែលចូលទេបងប្អូនខ្ញុំហាងអាសុបអាមេហ្គាម៉ាត Walmart នេះខ្ញុំមិនដែលចូលទេបងប្អូនណាមិនដែលចូលតែយ៉ាងម៉េចខ្ញុំមិនដែលចូលតាំងពីវាបើកមកខ្ញុំមិនដែលបានដើរចូលម្ដងសោះមិនដែលនេះខ្វៀងរហូតណាអឡូវីនៅខាងខ្ញុំឆ្ងាយបងអើពាក់នៅខាងខ្ញុំឆ្ងាយណានៅខាងខ្ញុំវាឆ្ងាយ Home Depot នៅចិត្តណាខ្ញុំឡូវីហើយ Home Depot ស្មើដៃគ្នាហាងមួយណានៅចិត្តផ្ទះប៉ាហ្នឹងហើយអា ACE វាបាត់អស់ហើយអា Aldi Aldi Supermarket បើកច្រើននៅខាងខ្ញុំបង Aldi វាច្រើនលក់ generic លក់របស់កោកខ្ញុំភាគច្រើនពីដើមកាលខ្ញុំនៅរុស្ស៊ីខ្ញុំទៅទិញតែ Aldi យកមកលក់ទេបាទ Aldi is a reasonable price ណា Aldi ពីព្រោះវាលក់អាផលិតផលវាយកមកលក់ហ្នឹងជា generic គុណភាពវាក្រោមកណ្ដាក់ក្រោមគុណភាពទៀតប៉ុន្តែវាលក់ថោកវាលក់ថោកអានឹងចឹងចឹងត្រឡប់ទៅវិញអារឿងអាដល់ឡាជិនដល់អីអានឹងខ្ញុំដាក់ចូលនេះរឿងហាងនៅស្រុកអមរិកខ្ញុំបាក់ច្រើនតែក៏បើកច្រើនដែរចុះហាងអីដែលដាច់អឺ neighborhood grill អូយដាច់ណាស់ដាច់ដាច់ទៅម្ដងខ្ញុំដាច់ដល់ហើយដាច់មែនតើអឺអូឡូរ៉ូ they have to switch business model ខ្ញុំរកស៊ី17ឆ្នាំខ្ញុំដូរ business model 4ដងបានជាអត់ដួល you can sell the same thing but you have to change your model អានឹងវាជារឿងអញ្ចឹងឡើងចប់ឆ្លើយទៅមួយអាចេះតាំងចេះតាំងគេសួរថា run a house and own a house what the difference ស្រួលហ៎ស្រួលឆ្លើយតា you run a house when you do not like to live there permanent you do not think that the place that you live is the way you like to raise your children you don't plan to live in the neighborhood more than just 5 or 10 years then you don't need to buy a house there you rent or you have job that is not permanent or you are a type of person who is always feel boring when you live in one place too long then you rent ណាចាស់តាំងបើក្មួយឯងទៅរស់នៅកន្លែងណាមួយក្មួយឯងមើលស្រុកភូមិគេក្មួយឯងថាហឹងមានការធ្វើប្តីប្រពន្ធក៏នៅនឹងទៅប៉ុន្តែក្មួយឯងមិនចង់ក្មួយឯងអត់គិតនៅក្នុងចិត្តក្មួយឯងថាស្រុកភូមិគេល្អគួររស់នៅគួរឲ្យកូនណាគួរមានកូនមានចៅឲ្យកូនទៅរៀននៅក្នុងភូមិគេបើក្មួយឯងអត់មាន impression នឹងទេក្មួយឯងជួលតែទៅដល់តោះនេះក្មួយឯងជួលតែនៅណាឬក៏ការងារក្មួយឯងនឹងវា
ខ្មួយឯងចាត់ទុកថាការងារខ្មួយឯងទៅធ្វើកន្លែងណាក៏បានដែរបើសារការងារខ្មួយឯងនឹងវាជាការងាររយណាហើយអាកន្លែងដែលខ្មួយឯងចង់នៅចិត្តកន្លែងការងារហ្នឹងគឺតាមបីកុំឲ្យកុំញូតដើម្បីកុំឲ្យបើកឡានឬក៏ជិះបាសយូរអាហ្នឹងខ្មួយឯងជួលពីព្រោះការងារខ្មួយឯងពីអ្នកដីប៉ុណ្ណឹងវាអត់មានprofessional occupation អត់មានអាជីពតាមត្រូវទេណាខ្មួយឯងធ្វើ fast food ធ្វើ supermarket ធ្វើ department store ឬខ្មួយឯងជា general service provider ឬ laborer ខ្មួយឯងជួលគេនៅតែអូខេអាហ្នឹងមួយបើខ្មួយឯងមានការងារធ្វើតូចតាចមិនក៏ដោយប៉ុន្តែខ្មួយឯងតាំងចិត្តថាខ្ញុំចង់នៅភូមិហ្នឹងភូមិហ្នឹងល្មមខ្ញុំនៅអាហ្នឹងខ្មួយឯងត្រូវតែទិញផ្ទះពីព្រោះវា save អូខេអាហ្នឹងភាពខុសគ្នារវាងទិញផ្ទះឬជួលផ្ទះនៅអាមេរិកគេគិតអញ្ចឹងចំណុចទី2គេគិតអញ្ចឹង Do you like to own a property in the long run then you decide to buy if you don't care you run ចូលចិត្តចង់បានស្អីមួយជារបស់ខ្លួនឬទេអាហ្នឹងបានរកទិញផ្ទះมันខ្វល់អញឲ្យលុយគេអញពេញចិត្តអញដើរចាញ់ជួលគេចម្លើយមានប៉ុណ្្នឹងណាណាហើយមនុស្សម្នាក់ម្នាក់នៅអាមេរិកនេះអត់ដូចគ្នាទេអ្នកខ្លះគេចង់ជួលអ្នកខ្លះគេចង់ជួលផ្ទះនៅណា That's why renting in America is always a good business ហេហើយមានមនុស្សមួយចំនួនទៀតគេចូលចិត្តធ្វើខ្លួនជាអ្នកក្រណាគេអត់ដាក់លុយក្នុងបង់ទេគេទៅរក housing នៅគេរក state housing នៅគេអត់ប្រកាន់ទេស្រុកនឹងមានចោលក៏គេដាក់ពាក្យសុំនៅផ្ទះល្វែង3បន្ទប់ដេកឯងគេបង់តែ250ទេរត់ចាញ់ឲ្យទាំងអស់គេសុកចិត្តនៅពីព្រោះគេចូលចិត្តនៅអញ្ចឹងគេទុកលុយចាយគេមិនអត់លុយទេប៉ុន្តែគេអត់ដាក់លុយក្នុងបង់ទេអត់ដាក់លុយក្នុងបង់ទេគេរកកន្លែងគេទុកលុយឯណាដើម្បីគេយក state housing នៅដូចមនុស្សខ្លះធ្វើឈួតដើម្បីសុំលុយរត់អញ្ចឹងណាអាថោងប៉ាលីអាសហភាពសូវៀតកំទេចវិស័យធនាគាររបស់លោកសេរីបានដោយមិនបាច់សងហ្មងអ្នកណាថាអ្នកណាថាថោងប៉ាលីអ្នកណាប្រាប់ក្មួយឯងថាពេលសហភាពសូវៀតវាអលុំទៅអត់សងលុយគេខុសហើយលន់ដល់អលុំទៅជប៉ុនអាមេរិករហូតដល់ថ្ងៃណាហ៊ុនសែនជប៉ុនយួនរហូតដល់ថ្ងៃណាឲ្យដៃសម្បត្តិរាប់ម៉ឺនអាយតាទៅគេណារៀបចំដែនទឹកឲ្យគេយកយល់គេរឿងដែនគោកអូខេគេណែនាំឲ្យដាក់ខែ4នៅ CLV ដាក់ជាមួយគេអ្នកណាថាសហភាពសូវៀតដួលទៅបំផ្លាញធនាគារគេហើយអត់សងគេឆ្នាំ44ចប់សង្គ្រាមលោកលើកទី2គេបង្កើត World Order អត់មានកិច្ចរួចទេស៊ីជិនពីងធ្វើអីខុសប្រទេសចិនហ្នឹងលើកឡើងតែពីអត់មាននៅលើផែនដីហើយតែសងគេអូខេផាលីផាងផាលីអញ្ចឹងមួយឯងដឹងនឹងអារឿងនឹងអត់ប្រទេសមួយណាប្រិមិត្តខ្ញុំមកជួបប្រិមិត្តវិញពី3នាទីទៀតខ្ញុំមកបន្តហាត់ប្រាណបន្តិច